ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មកវិញទៀតហើយថ្ងៃនេះយើងមកឡើងតុកធំហ្មងមើលតែលើតុហ្នឹងទៅដឹងហើយបងប្អូនមានគ្រប់រសជាតិគ្រប់ទម្រង់តែម្ដងសុទ្ធតែអាហារលក្ខណៈបរទេស ថ្ងៃនេះខ្ញុំបាន ឥឡូវ មក ថ្ងៃនេះខ្ញុំ buffet មួយកន្លែង មកកន្លែងនៅក្បែរ នៅអគារ Fairfield បងប្អូនហើយសម្រាប់ buffet មួយហ្នឹងគឺនៅជាន់ទី27សម្រាប់បរិយាកាសវិញគឺអូយម៉ែខ្ញុំទៅសារហ្មងការរៀបចំនៃគាត់របស់គាត់គឺអែមអែមហ្មងបងប្អូនហើយមុនដំបូងខ្ញុំទៅហ្នឹងគឺមេរបស់ខ្ញុំគាត់បានកក់ booking ទុកមុនហើយគឺចំនួន20នាក់ជាងហើយនេះតុកតុកសម្រាប់ការរៀបចំអូយតុកគេស្អាតណាស់ហើយរៀបចំចំប្លង់ល្អហ្មងបាទទេសភាពយើងមើលពីជាន់លើទៅវិញអូយមុនដំបូងខ្ញុំដើរយូរទៅស្រាវមែនតាស្រាវតែមែនតាបងប្អូនវាខ្ពស់ពេកអញ្ចឹងណាបរិយាកាសរបស់យើង គឺមើលទៅពេញពេញហ្មងមើលខាងឆ្វេងដៃឃើញទីក្រុងកណ្ណរាយមើលខាងស្ដាំដៃឃើញពលានយន្តហោះមើលទៅមុខណទៅដល់ផ្លូវ60ម៉ែត្រហ្មងបងប្អូនហើយទីតាំងរបស់គាត់អត់ឆ្ងាយទេនៅខ្ញុំនៅចិត្តស្ពានអាកាសតិចណូបងប្អូនទាំងអស់គ្នាហើយខ្ញុំទៅដល់មុនអត់សូវតាន់វាមនុស្សទេខ្ញុំទៅដល់ប្រហែលជាម៉ោង7:05ហើយបងប្អូនហើយសម្រាប់buffet របស់គាត់ហ្នឹងគឺបើកតែបើតាមខ្ញុំដឹងគឺបើកតែថ្ងៃសុក្រឯងរៀងរាល់ថ្ងៃសុក្រសម្រាប់តែការ booking បងប្អូនហើយចំនួនមនុស្សម្នាក់តម្លៃប្រហែលអូយមានគ្រប់ទម្រង់ភាគច្រើនគឺផ្ដោតទៅលើអាហារបរទេសហើយសម្រាប់ខ្ញុំទៅហ្នឹងសម្បូរជនជាតិកូរ៉េណាបងប្អូនមើលពពុងហើយសម្រាប់បង្អែមចង្អាមក៏មានលក្ខណៈបង្អែមខ្មែរយើងផ្លែឈើផ្លែអីណាបងប្អូននំខេតនំអីយ៉ាអ៊ួចាហួយអីគឺនឹងគឺសិតតានិយាយរួមខ្ញុំដើរភ្លក់គ្រប់រសជាតិឆ្ងាញ់ចង់នំចង់នំចង់ផ្លែឈើផ្លែឈើហ្មងហើយអានេះគឺសម្រាប់សាច់ទាខ្វៃរបស់គេហើយនឹងសាច់អាំងអាសាច់នេះសាច់គោមកផ្លូវមកផ្លូវហ្មងបងប្អូនទាំងអស់គ្នាអូយឆ្ងាញ់ហ្មងឥឡូវយើងកំពុងរងចាំអត់ទាន់មានមនុស្សទេមានមនុស្សមកបដាបដាហើយម៉ោង5 10នាទីក៏មានមនុស្សចាប់ផ្ដើមដើរបណ្ដើបណ្ដើតែម្ដងអូយអូយបរិយាកាសមែនតើតែសម្រាប់នៅនឹងភាគច្រើនខ្ញុំមើលទៅសុទ្ធជាលក្ខណៈគ្រួសារគ្រួសារបែបលក្ខណៈបរទេសបងប្អូនអានេះសាច់នេះខ្ញុំមិនដឹងសាច់អីទេប៉ុន្តែឆ្ងាញ់ស្ងួតស្ងួតឆ្ងាញ់យើងញ៉ាំជាមួយបន្លែអីហ្នឹងតបជាមួយនំប៉័ងឆ្ងាញ់ឥឡូវយើងដើរមើលគេសិនទៅយើងដើរគេសិនណាប្លុកខាងនេះប្លុកខាងសាច់ទាខ្វៃនិងកាទៀវអីចឹងណាបងប្អូនហើយនេះយើងមានគ្រឿងសមុទ្រគ្រឿងអីបកងបកាក្តាមអីនោះបងប្អូនរើសតាមចំណង់ចំណូលចិត្តទៅមើលទេសភាពមើលវីដេអូលេងលេងបងប្អូនខ្ញុំមិនដឹងថាត្រូវសម្រាយមិនទេព្រោះវាពិសេសពេកអញ្ចឹងទៅនេះបែកខាងទឹកផ្លែឈើមានទឹកផ្លែឈើទឹកសុទ្ធមានទឹកឪឡឹកហើយនិងទឹក passion លាយទឹកឃ្មុំតុកមកតុកនេះគឺភាគច្រើនគឺអាហារសុខភាពបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.